តើព្រះសកទាគាមិលោកលះនៅធម៌អ្វីខ្លះទើបមានឈ្មោះថាព្រះសកទាគាមិព្រះសកទាគាមិគឺលោកលាស់នៅធម៌6យ៉ាងលើសព្រះសតាបាន3យ៉ាងខ្ញុំរៀបរាប់សរុបឡើងវិញអឺទី1គឺលោកមិនមានការយល់ខុសនៅក្នុងកាយនឹងទៀតទេគឺលោកច្បាស់នៅក្នុងកាយនឹងថាវាជាអនត្តាគឺលោកច្បាស់តែម្ដងណាហើយទី2គឺលោកមិនសង្ស័យមិនសពេចសពិលនៅក្នុងគុណព្រះរតនត្រ័យទៀតទេគឺលោកច្បាស់តែម្ដងណាឯសម្រាប់ទី3គឺលោកមិនមានមង្គលភ្ញាក់ផ្អើលគឺការបួងសួងបែបបន់ស្រោចទឹកឬក៏យ៉ាងម៉េចយ៉ាងម៉េចគឺលោកគ្មានមង្គលភ្ញាក់ផ្អើលនឹងទៀតទេធម៌3យ៉ាងហ្នឹងព្រះសោតាលោកមានអាហ្នឹងហើយលោកមានអានឹងហើយលោកបន្ថែមធម៌3ទៀតគឺទី4គឺកាមរាគៈគឺលោកបន្ថយនៅកាមរាគៈទាំងឡាយកាមរាគៈហ្នឹងគឺសំដៅលើសំដៅលើកាមគុណ5នេះឯងហើយទី5គឺសេចក្តីថ្នាំងថ្នាក់ចិត្តសេចក្តីអន់ចិត្តឬក៏គំនុំគុំគួនណារឿងអាក្រក់ទាំងឡាយគឺលោកបន្ថយបន្ថយចិត្តអាក្រក់ទាំងឡាយហ្នឹងច្រើនសម្រាប់ព្រះសកតាឯទី6គឺរូបរាគៈគឺការជាប់ជំពាក់នៅក្នុងភពណាការជាប់ជំពាក់ត្រេកត្រអាលនៅក្នុងភពគឺលោកស្រាលស្ដើងជាងព្រះសោតាបានសរុបរួមឡើងវិញទី1គឺមិនយល់ខុសនៅក្នុងកាយទី2គឺលោកជឿជាក់ទៅលើពុទ្ធពធប្រសង្ឃទី3គឺលោកមិនមានមង្គលភ្ញាក់ផ្អើលទី4គឺលោកបន្ថយនៅកាមរគៈទាំងឡាយទី5គឺលោកកាត់បន្ថយនៅចិត្តអាក្រក់ទាំងឡាយនិយាយចឹងតែម្ដងចិត្តអាក្រក់ទាំងឡាយគឺគឺនិយាយចឹងតែម្ដងទៅអ្វីដែលអាក្រក់សម្ដានអាក្រក់ទាំងឡាយគឺលោកបន្ថយឯទី6គឺលោកមិនជាប់ជំពាក់ឬក៏មិនត្រេកត្រអាលនៅក្នុងភពទាំងឡាយនឹងច្រើនដោយព្រះសតាបានឬក៏បឋិជនទេគឺលោកបន្ថយច្រើននេះសម្រាប់ប្រសកទាខ្ញុំរៀបរាប់អញ្ចឹងសង្ឃឹមថាញាតិពធទាំងឡាយលោកស្ដាប់យល់ចោះហ្នឹងហើយខ្ញុំសូមថ្វាយបង្គំនិងសូមជម្រាបលា។